ស្មាគមមូស្លីមអាហ្មាឌីយ៉ាកម្ពុជានារសៀថ្ងៃទី26ខែមករាឆ្នាំ2021នឹងលើកទឹកដៅសម្រាប់អនុវត្តឆ្នាំ2021របស់ខ្លួនដែលបានធ្វើឡើងក្រោមអធិបតីភាពលោកសាន់យូអភិបាលរងខេត្តកំពង់ឆ្នាំងលោកម៉ានម៉ាត់ប្រធានស្មាគមមូស្លីមអាហ្មាឌីយ៉ាកម្ពុជានិងសមាជិកស្មាគមប្រមាណជាង400នាក់លោកម៉ានម៉ាត់ ប្រធានសមាគមមូស្លីមអាហ្មាឌីយ៉ាកម្ពុជាបានមានប្រសាសន៍អដឹងថាជារៀងរាល់ឆ្នាំសមាគមអាហ្មាឌីយ៉ាកម្ពុជាតែងតែបានរៀបចំធ្វើសន្និបាតបូករ៉ុបប្រចាំឆ្នាំរបស់ខ្លួនដើម្បីឆ្លុះបញ្ចាំងអំពីសកម្មភាពដែលសមាគមបានធ្វើនាឆ្នាំកន្លងមកនៅទូទាំងប្រទេសលោកម៉ានម៉ាត់ធានសមាគមមូស្លីមអាហ្មាឌីយ៉ាកម្ពុជាបានបញ្ជាក់ថាការប្រមូលផ្ដុំជួបជុំគ្នាថ្ងៃនេះគឺជាការជួបជុំ របស់បងប្អូនសាសនិកជាច្រើនមកពីខេត្តកំពង់ចាមខេត្តត្បូងឃ្មុំស្ទឹងត្រែងបន្ទាយមានជ័យកំពតនិងបងប្អូនសាសនិកមកពីបរទេសដើម្បីផ្លាស់ប្តូរបទពិសោធន៍គ្នាទៅវិញទៅមកនិងបានជជែកគ្នាអំពីគម្ពីរធម៌វិន័យសាសនាអ៊ីស្លាមដើម្បីអប់រំស្គាល់អំពើល្អពង្រឹងនូវគោលជំនឿផ្នែកសាសនាអ៊ីស្លាម ជាការងារចាំបាច់ក្នុងសង្គមជាតិចង់ប្រមូលផ្ដុំពីបងប្អូនសាសនិកជាច្រើនកន្លែងដើម្បីយើងប្តូរបទពិសោធន៍គ្នាទៅវិញទៅមកហើយបានសំណេះសំណាលគ្នាហើយជាពិសេសគាត់បានជជែកអំពីធម៌អាវិន័យសាសនាអ៊ីស្លាមហើយដើម្បីរកភាពសន្តិភាពនៅក្នុងផ្លូវចិត្តពីព្រោះសាសនាគឺបានអប់រំមនុស្សដើម្បីឲ្យស្គាល់ខុសត្រូវហើយនិងស្គាល់ ការអប់រំនៅក្នុងចិត្តដើម្បីឲ្យរស់នៅពោពេញទៅដោយភាពដំណឹងនៅក្នុងជីវិតរបស់នៅប្រចាំថ្ងៃបាទសាសនាបានរួមចំណែកជួយកសាងនិងអភិវឌ្ឍខាងផ្លូវចិត្តឲ្យមានភាពនឹងនរក្នុងចិត្តការជួបជុំគ្នាការផ្លាស់ប្តូរនៅបទពិសោធន៍គ្នាទៅវិញទៅមក មានប្រសាសន៍នៅក្នុងឱកាសនោះលោកសាន់យូអភិបាលរងខេត្តកំពង់ឆ្នាំងបានសម្ដែងនៅការវិយតម្លៃខ្ពស់ចំពោះសមាគមមូស្លីមអាហ្មាឌីយ៉ាកម្ពុជាដែលកន្លងមកនេះបានចូលរួមយ៉ាងសកម្មក្នុងបេសកកម្មរបស់ខ្លួនបម្រើប្រជាជនសាសនិកអ៊ីស្លាមអនុវត្តប្រកបដោយភាពត្រឹមត្រូវនិងអនុវត្តតាមច្បាប់នៅកម្ពុជាប្រកបដោយសុខសន្តិភាពសាសនាបានរួមចំណែកយ៉ាងសកម្ម ជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការស្ដារសេដ្ឋកិច្ចជាតិនិងការអភិវឌ្ឍធនធានមនុស្សដែលប្រទេសយើងកំពុងត្រូវការជាចាំបាច់សន្តិបាលរយៈពេល2ថ្ងៃនេះនឹងបានចូលរួមដោះស្រាយនៅរាល់បញ្ហាអវិជ្ជមានហើយក៏ជាគន្លឹះមួយសម្រាប់ការអនុវត្តបន្តស្របតាមទិសដៅនិងផែនការដែលបានដាក់ចេញឆ្លើយតបនឹងតម្រូវការរបស់បងប្អូនសាសនិកអ៊ីស្លាមនៅគ្រប់មូលដ្ឋាន